បាទសួស្តីប្រូអនស៊ីទាំងអស់គ្នាក្នុង YouTube ជួបគ្នាសាជាថ្មីម្ដងទៀតហើយក្នុងវីដេអូនេះខ្ញុំនឹងលើកយកអំពី technique មួយគឺនិយាយអំពីរបៀបនៃការ restore ទូរស័ព្ទរបស់អ្នកទាំងអស់គ្នាអញ្ចឹងការ restore នេះដែរគឺខ្ញុំសូមបញ្ជាក់ប្រសិនអ្នកទាំងអស់គ្នាធ្វើតាមវីដេអូរបស់ខ្ញុំគឺអ្វីៗដែលនៅក្នុងដែលអ្នកទាំងអស់គ្នាបានឃើញណាកម្មវិធីដែលអ្នកទាំងអស់គ្នាបាន download រូបភាពឬក៏អ្វីដែលនៅក្នុងទូរស័ព្ទហ្នឹងវានឹងធ្វើការលុបចោលទាំងអស់អញ្ចឹងសូមអ្នកទាំងអស់គ្នាធ្វើការ copy វាទុកសិនអូខេអញ្ចឹងហេតុអីបានជាយើងចាំបាច់ធ្វើការ restore អញ្ចឹងមុននឹងយើងចូលទៅដល់ការអនុវត្តខ្ញុំសូម5បន្តិចការ restore នេះគឺករណីថាទូរស័ព្ទរបស់អ្នកទាំងអស់គ្នាវាដើរដើរវាលោតកម្មវិធីទៅនេះទៅនោះវារញ៉េរញ៉ៃវាមានបញ្ហាដូចជាមានរោគចូលអញ្ចឹងការ restore ហ្នឹងវានឹងជួយសម្រួលឲ្យទូរស័ព្ទរបស់យើងនឹងដើរលឿនជាងមុនលក្ខណៈដូចមកពីក្រុមហ៊ុនថ្មីអញ្ចឹងអូខេអញ្ចឹងតោះដើម្បីកុំឲ្យខាតពេលវេលាយូរមុននឹងខ្ញុំធ្វើសូមអ្នកទាំងអស់គ្នា subscribe នៅនេះរបស់ខ្ញុំអ្នកមួយសិនមកនៅ channel របស់ខ្ញុំអ្នកមួយមកហើយ complete like នៅវីដេអូនេះផងអូខេតែអញ្ចឹងតោះកុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់ setting យើងចូលទៅកាន់ setting មកនេះចូលទៅកាន់ setting អូខេអញ្ចឹងមុននឹងអ្នកទាំងអស់គ្នាចូលទៅដល់កាន់ការ restore អញ្ចឹងអ្នកទាំងអស់គ្នាគប្បី remove នៅ account ជាមុនសិនremove account នោះមិនថា account Samsung account ឬក៏ account Google ទេហេតុអីបានជាយើងចាំបាច់ធ្វើការ remove នេះបើសិនអ្នកទាំងអស់គ្នាអត់ធ្វើការ remove ទេវានឹងធ្វើការ backup restore បើកាត់នៅជា Google របស់អ្នកទាំងអស់គ្នាណាចឹងនិយាយថា account របស់អ្នកទាំងអស់គ្នាមិនចាំបាច់ remove ទេប៉ុន្តែបើសិនវាមិនមែនជារបស់អ្នកទាំងអស់គ្នាទេចាំបាច់ត្រូវតែ remove វាចេញហេតុអីបើសិនអ្នកទាំងអស់គ្នាអត់ remove វាទេនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការ backup ណា restore ហើយវានឹងធ្វើការបើកម៉ាស៊ីនឡើងមកវិញវានឹងចុះ Google account ហើយការចុះ Google account នេះបើសិនអ្នកទាំងអស់គ្នាឲ្យទៅដោះវាអាចអស់ពី$5 ទៅ$10ដែរអូខេចឹងតោះជាដំបូងអ្នកទាំងអស់គ្នាចូលមកកាន់ដូចខ្ញុំមិញមកសាស់មីចូលទៅកាន់ setting ចូលកាន់ setting ហ្នឹងនេះចូលនេះមកហើយ account ហើយ Google តោះមកយើង remove វាណា remove វាអូខេ remove មក pop លឹកអត់ឲ្យទៀតអូខេអញ្ចឹងអ្នកទាំងអស់គ្នា remove រួចហើយអ្នកទាំងអស់គ្នាចូលមកកន្លែងដែរអ្នកទាំងអស់គ្នាចូលទៅកាន់ general and management ចឹងដល់មិនអ្នកនរគ្នាអូសចូលមកក្រោមបន្តិចអ្នកនរគ្នាឃើញពាក្យថា reset ចឹងអ្នកនរគ្នាចូលទៅពាក្យថា reset មកហើយសូមបញ្ជាក់ផងដែរនៅក្នុងចំណុច3នេះវាបានប្រាប់យើងរៀបរាប់ពីមុខងារផ្សេងៗគ្នា reset setting ហ្នឹងនៅពេលដែលអ្នកនរគ្នាចុចជាប់ឬក៏វាមានបញ្ហាទៅដល់ស្រាលអីវាអត់ទៅធ្ងន់ធ្ងរអ្នកនរគ្នាអាចធ្វើការ reset setting នេះបានវាអត់មានបាត់បង់អីទាំងអស់ហើយចំណែក reset network នេះប្រសិនបើអ្នកនរគ្នាមានបញ្ហាទៅនឹង Wi-Fi គ្នាអត់ចូលទៅនឹង 3G អត់ដើរអ្នកនរគ្នាអាចធ្វើការ reset network បានប៉ុន្តែអាខាងក្រោមនេះដល់ factory data reset នេះបើសិនអ្នកនរគ្នាមានបញ្ហាធ្ងន់ធ្ងរករណីថាទូរស័ព្ទហ្នឹងវាមានបញ្ហាអីយ៉ាងទៅវាឆ្លងវាមានរោគអីច្រើនចង់សម្អាតវាម្ដងអញ្ចឹងអ្នកនរគ្នាចុចយកពាក្យថា factory data reset ដែលយើងហៅថា restore ហ្នឹងឯងអញ្ចឹងវាបានបញ្ជាក់យើងដែររាល់ data ទិន្នន័យទាំងអស់ដែលនៅក្នុងហ្នឹងមិនថា Google account មិនថា system app អីណា device setting អី music picture អីរាល់ data ទាំងអស់វានឹងធ្វើការលុបទាំងអស់អញ្ចឹងអ្នកនរគ្នាចុចលើពាក្យ reset មកហើយត្រង់នេះក៏វាបានបញ្ជាក់យើងដែរវាសួរយើងថាតើនេះវាប្រាប់យើងថារាល់ព័ត៌មានផ្ទាល់ខ្លួនឬក៏ការ download កម្មវិធីផ្សេងៗវានឹងធ្វើការលុបទាំងអស់ហើយមិនអាចធ្វើការទាញយកមកវិញបានទេក៏ប៉ុន្តែសូមបញ្ជាក់ផងដែរបើសិនអ្នកទាំងអស់គ្នាចង់ធ្វើការទាញយកមកវិញគឺអ្នកទាំងអស់គ្នាគ្រាន់តែដាក់ Gmail ខាងដើមដែលយើង remove ខាងដើមណាយើងមិនចាំបាច់ remove ទេអញ្ចឹងយើងដើម្បីទាញវាមកវិញយើងគ្រាន់ដាក់ Gmail ហ្នឹងមកគឺកម្មវិធីផ្សេងៗមកទាំងអស់ហើយប៉ុន្តែបើសិនមិនមែនជារបស់យើងទេកុំអូខេឥឡូវយើងចុច deleteអូខេឥឡូវវាបានធ្វើការលុបម៉ាស៊ីនហើយអញ្ចឹងអ្នកទាំងអស់គ្នាចាំមួយសន្ទុះសិនមកវាកំពុងតែធ្វើការបើកម៉ាស៊ីនឡើងវិញហើយឥឡូវនេះវាកំពុងតែធ្វើការ erase អញ្ចឹងអ្នកទាំងអស់គ្នាធ្វើការរងចាំវារហូតដល់តែវា erase ចប់ចាំយើងចាប់ដើមធ្វើបន្តទៀតអូខេបន្ទាប់ពីវាបានដំណើរការស្តាប់គ្រប់មកវានឹងចេញបែបនេះអញ្ចឹងដើម្បីចូលទៅដល់កម្មវិធីយើងអញ្ចឹងនេះអ្នកទាំងអស់គ្នាចុចជាសិនមកហើយអ្នកទាំងអស់គ្នារើសភាសាអញ្ចឹងយើងសូមយកភាសាអង់គ្លេសមកអូខេហើយចុចនេះបន្ទាប់មកអ្នកទាំងអស់គ្នាចុច start មកអូខេរងចាំបន្ទុះហើយអ្នកនរគ្នាដាក់ password Wi-Fi ឲ្យហើយមកវានឹងធ្វើការ download ដូចគ្នាអញ្ចឹងខ្ញុំធ្វើការដាក់ password Wi-Fi អូខេយើង connect មកអូខេឥឡូវយើងបានដាក់ហើយចឹងអ្នកនរគ្នាចុច next មកអូខេបន្តមកនេះអ្នកនរគ្នាចុច agree all ណា agree all ហើយអ្នកនរគ្នាចុច next មកអូខេរងចាំមើលសន្ទុះកន្លែងហ្នឹងវានឹងកំពុងតែធ្វើការ check លើប្រព័ន្ធ network របស់យើងអូខេមកដល់ចំណុចនេះគេអ្នកទាំងអស់គ្នាអាចធ្វើការរំលងបានអញ្ចឹងដូចក្នុងខាងវីដេអូខាងដើមដែលខ្ញុំនិយាយមុនណាបើសិនករណីអ្នកទាំងអស់គ្នាអត់បាន restore វាទេវានឹងសួរយើងនៅពេលដែលយើងដាក់ Gmail ហើយយើងនឹងធ្វើការ backup គឺ backup នេះគឺយើងនឹងយកទិន្នន័យផ្សេងៗដែលនៅក្នុង Gmail របស់យើងមកដូចដើមក៏ប៉ុន្តែនៅក្នុងនេះខ្ញុំអត់ចង់ដាក់ទេអញ្ចឹងខ្ញុំគ្រាន់តែ skip ណាខ្ញុំគ្រាន់តែ skip វាមកអញ្ចឹងខ្ញុំទុកឲ្យម្ចាស់គេដាក់ទាំងគេចុះអូខេអញ្ចឹងយើងធ្វើការ skip អានេះមកគឺយើងចុច next ធម្មតា next អូខេរងចាំមើលទៅវាកំពុងតែធ្វើការពិនិត្យរងចាំបន្តិចអូខេឥឡូវនេះវាគ្រាន់តែឲ្យយើងដាក់ឈ្មោះអីទៅយើងមិនចាំបាច់យើងលេខទៀតទៅអត់ចាំបាច់យើង note ហើយយើងយក note មកហ
ហើយយើងយក skip តមកអ្នកទាំងអស់គ្នាយកឲ្យនេះយកឲ្យ skip anywhere មកក៏បានដែរហើយ skip ទៀតអូខេយើងចាំបន្ទុកអូខេត្រង់ចំណុចនេះSamsung account បើសិនអ្នកទាំងអស់គ្នាមានដាក់មកបើអត់មានទេអ្នកទាំងអស់គ្នា skip មកអូខេយើង skip ទាំងអស់មកស្រួលទេអូខេអស់ហើយអញ្ចឹងនេះអ្នកទាំងអស់អូខេហើយ next អូខេឥឡូវយើងបានទូរស័ព្ទថ្មីឡើងហើយទៅទៀតយើងចាំបន្ទុកអញ្ចឹងនៅក្នុងចំណុចនេះវាសួរយើងថាកម្មវិធីទាំងអស់ហ្នឹងតើយើងចង់យកវាចង់ទាញវាមកវិញអត់បើសិនអ្នកទាំងអស់គ្នាចង់ទាញវាមកអ្នកទាំងអស់គ្នា take មកតែបើអត់ចង់ទេដោះគ្រីសវាចោលអស់ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចង់បានអាណាដែលយើងគិតថាយើងប្រើណាចឹងខ្ញុំនឹងយកអ្វីដែលខ្ញុំប្រើទេចុះអ្វីដែលខ្ញុំអត់ប្រើដែលអត់រើសប្រើខ្ញុំអត់យកមកទេអូខេចឹងខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងខ្ញុំចុច download អូខេអញ្ចឹងយើងបានទូរស័ព្ទដ៏ថ្មីស្រឡាងរបស់យើងមកវិញហើយមានន័យថាអ្វីៗទាំងអស់គឺវាបានធ្វើការលុបអស់រលីងតែម្ដងដូចអ្វីដែលខ្ញុំបាននិយាយខាងដើមអញ្ចឹងអូខេអញ្ចឹងអស់ហើយអូខេអរគុណច្រើនសម្រាប់ការទស្សនាតាមដានរហូតចប់ខ្វះខាតយ៉ាងណាអធិស្ឋានផងបាយបាយ